បងមួយនេះតែស្គាល់អត់ អត់ ហ្នឹងដែលថាអញប្រាប់លោកមុនណណែនាំឥឡូវអញឡើងតាក់តងគ្នាបាត់ហើយហ្នឹងអូយមកហើយឡើងអញអត់ចង់និយាយតាមពិតអញមិនមែនថាចង់អួតទេតាមពិតដោយសារតែហែងមិត្តភក្តិអញចឹងហើយអញក៏ប្រាប់ហ្មងទៅគាត់រត់ទិញផ្ទះមកល្វែងឲ្យ អូយបានចឹង អញឡើងរំភើ គាត់គាត់មានណាណា មាន ថ្ងៃផ្ញើជីវិតទៅលើគាត់ អញផ្ញើហើយអញទៅនៅពីគាត់ស្អែកតា ឡូយើថ្ងៃឡូយើថ្ងៃកុំខ្វល់ពីអញអាក្រោយហ្នឹងបោកអញទៀតអី ហ៎ យកទៅអស់អាលិញអី អូថ្ងៃកុំគិតច្រើន អើ ថតអារម្មណ៍មួយមួយធ្វើម៉េចទេអើយ អត់ឲ្យគិតមិនហ្មងបើប្លង់ផ្ទះអីនៅវាទាំងអស់នេះ អូចឹងបងឯងស្នេហាពេលខ្លះវាអត់មានសមត្ថភាពទេថ្ងៃយល់អត់តែពេលយើងតាក់ទងទៅថ្ងៃឃើញភាកច្រើនគេធ្វើឲ្យយើងហ្នឹងពិបាកវេទនា មើល ផ្លូវ គាត់ ចិត្តមក យល់អញទៅលេងស្វីសតាអូអាទិត្យក្រោយហ្នឹង អូ ទៅលេងទៅលេងស្វីសអូមួយអាទិត្យប៉ុន្តែមួយអាទិត្យហ្នឹងអឺ5ប្រទេស មកអាទិត្យ5ប្រទេស មួយអាទិត្យ5ប្រទេស តែមានដឹងអត់ថាអញទៅជួបម៉ែឪគាត់ឯហ្នឹងហើយដល់ពេលឥឡូវហ្នឹងម៉ែឪគាត់ហ្នឹងក៏ស្អប់អញដូចឆ្កែទៀតថ្ងៃមកអញដឹងថាអញដឹងអញធ្វើអីខុសសោះអញឲ្យគាត់ឡើងអស់អាលិញឯហ្នឹង ជួនកាលតែគេអត់ពេញចិត្តយើងពិបាកណាយើងចង់ធ្វើល្អមកប្រហែលសំពៅក៏គេមើលមិនឃើញដែរថ្ងៃយល់អត់ ហើយម៉ាក់ប៉ាគាត់ស្រឡាញ់អញណាអញមើល ហ្នឹង អូម៉ាក់ប៉ាគាត់ពេញចិត្តអញហ្មងថាអញគឺជានារីដែលដែលបុរសគ្រប់គ្នាចង់បានហើយ ហើយថ្ងៃមានដឹងអត់អញឥឡូវហ្នឹងមានកូនមួយគាត់ទៀត អញតែមើលអាភោជនីយដ្ឋានដែលថាគាត់នេះអញហ្នឹងអាភោជនីយដ្ឋានគាត់ល្បីហ្នឹងគាត់ចង់អញគ្រប់គ្រងទៀតហ្មង ហើយថ្ងៃដឹងអត់គ្រប់គ្រងអញយកកូននឹងចេញទៀតហ៎ អូយកកូននឹងចេញទៀតអូយសាហាវមកគាត់គូទៅ អញតែមានអារម្មណ៍ថាអញហេតុអីបាត់អញអឺកម្មខែម៉ែវ ទៅមុខជីចឹងហ្នឹងអត់កុំឲ្យយើងពិ អូ បាកវេទ តែ នា មើល ហើយគាត់ចង់មកមកឲ្យអញហ្នឹង ការគ្រឿង គាត់ផុសយកអាផ្ទះតែអាចតែអញ បាញ់ គាត់ទៅជាមួយគាត់ហ្នឹង ឡើងមើលជាងហ្នឹងមើល ពួកថ្ងៃអញទុកក្បាលនៅមាត់នៅហ្នឹងឡើមីមួយភីងមីមួយប្លែកនេះអញឡើងវិលមុខហ្នឹងនៅកណ្ដាលនេះអញលើកអញអូដល់ពេលនេះអញលើកទឹកទឹកសោកទៅថ្ងៃធ្វើអីធ្វើខ្លួនឯងអញនៅកណ្ដាលអត់ចង់ឈួតទេមកមីថ្ងៃពីពីរក្បាលនេះ ថ្ងៃហ្នឹងក៏អញ្ចឹងដែរ ថ្ងៃហ្នឹងក៏អញ្ចឹងដែរ បាក់ចិត្តអញមកផងវាងទីមុនអញ អញចុះមិនចុះ ធ្វើការច្រើនចុកដៃចុកជើងមានអារម្មណ៍ថាខ្លួនឯងងើបពីគេងមកអត់ដែរមានកម្លាំងមានកំហែងអ្នកទាំងអស់គ្នាខ្ញុំ recommend អ្នកទាំងអស់គ្នាមែនតើគឺកៅអៀ KQ មានតែពីរប្រអប់នឹងនៅក្នុងផ្ទះហើយដូចមានដុកទ័រនៅក្នុងផ្ទះហ្មងអ្នកទាំងអស់គ្នាយប់ប្រលប់អីឈឺស្កាត់អីបិទភ្លាមគឺបាត់បន្ថយការឈឺចាប់អូគឺល្អខ្លាំងហ្មងសម្រាប់អានេះគឺយើងបិទបាតជើងពណ៌លឿងនេះគឺបិទបាតជើងអ្នកទាំងអស់គ្នាបិទតែពីរបីយប់ខ្ញុំធានាថាងើបពីគេងមកស្រស់ស្រាយបណ្ដេញជាតិពុលធ្វើឲ្យយើងនឹងមានសុខភាពល្អគ្រាន់តែជាការបិទទេអ្នកទាំងអស់គ្នាកាត់បន្ថយការញ៉ាំថ្នាំអីចឹងទៅអញ្ចឹងអ្នកទាំងអស់គ្នាអាចប្រើប្រាស់ជាមួយនេះបានទិញជូនចាស់ចាស់ទិញប្រើខ្លួនឯងសម័យឥឡូវយើងធ្វើការហត់ច្រើនណាស់អ្នកទាំងអស់គ្នាប្រើទៅតម្លៃសមរម្យហើយល្អខ្លាំងណាស់ហើយសម្រាប់អានេះគឺបងប្អូនណាដែលគាត់ដូចខានចេះធ្វើការច្រើនចុកកពួនដៃកពួនជើងចកេះកញ្ចឹងកកភ្លឺនិយាយទៅបងប្អូនចុកកន្លែងណាបាត់កន្លែងហ្នឹងសំខាន់បំផុតណាគឺធ្វើពីជែលមកឲ្យមានស្អិតអត់ប្រទេសអត់ប្រតាខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នាទិញម្ដងជា set ហ្មងកៅអៀ KQ គឺល្អខ្លាំងខ្លាំងហ្មងអ្នកទាំងអស់គ្នា recommend មែនតើគឺកៅអៀ KQ។